បាទសូមជម្រាបសួរសម្តេចលោកជំទាវអាដាមលោកជំទាវលោកស្រីនិងកញ្ញាជនរួមជាតិទាំងក្នុងនិងក្រៅប្រទេសជាទីគោរពនិងជាទីរាប់អានបាទនេះជាវេទិកានីតិវិភាគព្រឹត្តិការណ៍សង្គមផ្សាយបន្តផ្ទាល់តាមរយៈទូរទស្សន៍បាយ័នព័ត៌មានហើយដែលព្រឹកនេះនីតិរបស់យើងនឹងលើកយកព្រឹត្តិការណ៍ថ្មីថ្មីបំផុតដើម្បីមកពន្យល់ក៏ដូចជាបង្ហាញជូនទៅដល់ជនរួមជាតិផងដែរដែលមានលោកបណ្ឌិតឈឹមផលវរុនជាវាគ្មិនបាទសូមជម្រាបសួរលោកបណ្ឌិតឈឹមផលវរុនបាទសូមអរគុណលោកបណ្ឌិតបាទយើងឃើញថាក្នុងរយៈពេលប្រមាណថ្ងៃចុងក្រោយនេះបាទជាពិសេសគឺម្សិលមិញបាទយើងឃើញថាគណៈបកប្រឆាំងនឹងគឺគាត់បានធ្វើសន្និសីទកសែតមួយដែលក្នុងនោះគឺតួអង្គសំខាន់ដែលចេញមុខចេញមាត់នឹងគឺមាន2លោកកឹមសុខាហើយនិងលោកកុងកងប៉ុន្តែរឿងដែលគួរឲ្យកត់សម្គាល់នឹងយើងឃើញថាលោកកឹមសុខាគឺថាបានប្រើភាសាកិច្ចវេះដោយគាត់មិនព្រមទទួលស្គាល់ការពិនហើយជាពិសេសនឹងគឺមិនទទួលស្គាល់នៅសម្ដីរបស់ខ្លួនជាពិសេសអ្វីដែលជន់រងគ្រោះកំពុងតែផ្ទុះកំហឹងប៉ុនប៉ងនិងអូសទាញកឹមសុខាដើម្បីទៅសុំទោសទៅដល់វិញ្ញាណខណ្ឌអ្នកស្លាប់នឹងគឺត្រង់ថាកឹមសុខាអះអាងថាគុកទួលស្លែងគឺជារបស់ដែលគេរៀបចំហើយខ្មែរក្រហមមិនសម្លាប់មនុស្សអញ្ចឹងនៅក្នុងសន្និសីទកសែតដដែលនេះគឺថាកឹមសុខានឹងគឺថាបានបដិសេធជាមួយនឹងអ្វីដែលជាការលើកឡើងរបស់គាត់ឥឡូវនេះខ្ញុំចង់ឲ្យលោកបណ្ឌិតនិងជនរួមជាតិស្ដាប់សម្ដីបដិសេធរបស់កឹមសុខាសិនបាទសូមជឿថាខ្ញុំមិនដែលបដិសេធថាគ្មានរបបបល័យគុសាម្ដងណាឡើយខ្ញុំមិនដែលបដិសេធទេបាទទី2គឺខ្ញុំមិនដែលបដិសេធថាក្នុងរបបបល័យគុសាគ្មានការកាត់សម្លាប់គ្មានការធ្វើទរណកម្មទេទី3ខ្ញុំមិនដែលនិយាយថាគុកទួលស្លែងជាគុកសពនិមិត្តម្ដងណាឡើយនេះហើយសំបញ្ជាក់ច្បាស់នៅលើអ្វីដែលគេចោទមូលបង្កើតមកលើខ្ញុំបាទអរគុណអញ្ចឹងបែបនេះគឺជាសម្ដីមួយដែលគាត់ទទួលស្គាល់ការពិតគាត់ចង់និយាយថាគាត់មិនដែលបដិសេធថាខ្មែរក្រហមមិនសម្លាប់មនុស្សទេហើយគាត់មិនដែលបដិសេធថាគុកទួលស្លែងហ្នឹងគឺជាកន្លែងសពនិមិត្តទេហើយក៏គាត់មិនដែលប្រកែកថាណែសម័យខ្មែរក្រហមប៉ុលពតហ្នឹងមិនធ្វើទរណកម្មដល់មនុស្សដែរឥឡូវនេះដើម្បីជួនជន់រួមជាតិក៏ដូចជាលោកបណ្ឌិតជ្រាបច្បាស់កាន់តែច្បាស់ជាងនេះទៅទៀតខ្ញុំចង់ឲ្យលោកបណ្ឌិតតាមដានស្ដាប់នៅសម្ដីដើមដែលលោកកឹមសុខាហ្នឹងគាត់បានអះអាងថាគុកទួលស្លែងគឺជារបស់ដែលជាឆាករៀបចំហើយខ្មែរក្រហមគឺមិនបានកាត់សម្លាប់មនុស្សទេឥឡូវសូមស្ដាប់បន្តិចសិនមុននឹងជួនសំណួរទៅលោកបណ្ឌិតបាទចឹងមិញទូទស្សនវិជ្ជាបានជ្រាបហើយអ្វីដែលប្រជាពលរដ្ឋក៏ដូចជាជនរងគ្រោះខឹងសម្បាជាមួយនឹងលោកកឹមសុខាហ្នឹងគឺត្រង់គាត់ថាគុកទួលស្លែងគឺជាឆាកបាទហើយនឹងខ្មែរក្រហមមិនសម្លាប់មនុស្សប៉ុន្តែនៅក្នុងសន្និសីទកសែតថ្ងៃទី29នេះគឺគាត់ថាគាត់មិនដែលបដិសេធថាខ្មែរក្រហមមិនដែលសម្លាប់មនុស្សនោះទេអញ្ចឹងជុំវិញអ្វីដែលគាត់និយាយពីខាងដើមបាទន័យថានិយាយពីមុនហើយនឹងបច្ចុប្បន្ននេះលោកបណ្ឌិតមើលឃើញយ៉ាងម៉េចជាមួយនឹងអារម្មណ៍ក៏ដូចជាចរិតរបស់លោកកឹមសុខាបាទបាទយើងមិនជាចម្លើយទេគឺកឹមសុខាជាមនុស្សកលិចកលុចបាទប៉ុន្តែទោះយ៉ាងណាក៏ជាការល្អដែរដែលលោកជុំមីលោកប៊ូមេងបានទៀមទាឲ្យលោកកឹមសុខាទទួលខុសត្រូវចំពោះពាក្យសម្ដីរបស់លោកកឹមសុខានិយាយកន្លងមកហ្នឹងបាទគឺការទៀមទានេះបានធ្វើឲ្យមនុស្សកលិចកលុចដូចកឹមសុខាហ៊ានផ្លាស់ប្ដូរនិងហ៊ានទទួលស្គាល់ការពិតថានៅកម្ពុជាមានរបបប្រល័យពូជសាសន៍មានការកាប់សម្លាប់មនុស្សអញ្ចឹងបានថាមនុស្សកឹមសុខានេះបដៅមកអត់ស្ដាប់ទេតើតែទាញមនុស្សនេះឲ្យមកទទួលខុសត្រូវគឺផ្ដើមជាពីការសុំទោសដូច្នេះយើងឃើញថាមនុស្សនេះធ្វើធម៌បជាអត់ចាញ់មួយទេតើតែប្រើវិធីហ្នឹងបាទយ៉ាងហើយណាកម្មសិក្ខាទទួលយកនិងទទួលស្គាល់ការពិតវិញហើយបានន័យថាលែងលប់សតិឯងប៉ុន្តែមិនមែនដោយសារស្មារតីភ្ញាក់ដឹងខ្លួនឯងនេះដោយសារតែគេដាក់សម្ពាធដោយសារគេទៀមទា
ឥឡូវយើងពិចារណាទាំងអស់គ្នាកម្មសិក្ខានៅតែប្រកែកទោះបីក៏ទទួលស្គាល់ថាកម្ពុជាមានរបបប្រល័យពូជសាសន៍ខ្មែរក្រហមសម្លាប់មនុស្សតែកម្មសិក្ខានៅប្រើពាក្យថាគាត់ពុំបាននិយាយថាគុកទួលស្លាយសពនិមិត្តឥឡូវថាពាក្យសពនិមិត្តកម្មសិក្ខាបានប្រើតែកម្មសិក្ខាគុំល្ងងគុំថាជាប្រវត្តិល្ងងដែលចាក់ផ្សាយមិញគាត់ជឿថាជាឆាកបាទហើយឆាកហើយនឹងសពនិមិត្តវាខុសគ្នាតើណារឿងពិតដែលការអាកដកកចោសម្លាប់ដបងចោគឺឃាតឡង់ឡាក់បើអានឹងជាឆាកបានន័យថាអាស្លាប់មនុស្សងាប់ហ្នឹងវាសពនិមិត្តហើយវាព្រោះជារឿងសម្ដែងហ្នឹងដូចយើងលខោនេះជារឿងសម្ដែងមែនអ្នកដែលស្លាប់ហ្នឹងស្លាប់ដូចកុននេះអ្នកស្លាប់ហ្នឹងក៏ស្លាប់សម្ដែងនេះចប់កុនហួសឡើងវិញប៉ុន្តែឥឡូវឆាកហ្នឹងបន្ទាប់ពីចប់ឆាកហ្នឹងតើអ្នកដែលស្លាប់ហ្នឹងដូចបឹងជើងឯកទួស្លែងឪពុកលោកកឹមសុខាហ្នឹងមានក្រោកមកហួសវិញអត់វាអត់បាទអញ្ចឹងពាក្យដែលកឹមសុខាថាឆាកហ្នឹងតែពិចារណាតែមិនតែកឹមសុខាខ្លួនឯងហ៊ានថាអត់បាននិយាយហើយរហូតដល់សម្ដីប្រពន្ធហ្នឹងហើយស័កសមទេនៅពេលដែលយើងយករឿងពិតនៃជីវិតមនុស្សរាប់ម៉ឺនរាប់បើនៅគុកទួស្លែងរាប់ម៉ឺននាក់ហើយបើនៅទូទាំងប្រទេសគឺរាប់លាននាក់ដែលស្លាប់ហើយអ្នកនៅសេសសល់គឺវេទនាបាទហេតុអីបានកម្មសិក្ខាយកពាក្យអស់ហ្នឹងមកលេងសើចនៅក្នុងបែបបទនយោបាយលីលារបស់ខ្លួនអាចមិនហ្នឹងតែជាបញ្ហាហើយសឹកផោះតាមប្រពន្ធហ្នឹងហើយតើកម្មសិក្ខានៅប្រកែកដល់ណាទៀតការពិតទៅយើងមិនមែនចង់ថាឲ្យកម្មសិក្ខាហ្នឹងទៅទទួលស្គាល់អីដោយការបង្ខំទេប៉ុន្តែអ្នកជាអ្នកនយោបាយមួយអ្នកគួរតែមានសតិសម្បញ្ញៈនិងស្មារតីទទួលខុសត្រូវស្មារតីទទួលខុសត្រូវនេះគឺបានន័យថាបើអ្នកចង់ប្រើវោហារស័ព្ទនយោបាយប្រកួតប្រជែងជាមួយដៃគូក្នុងពេលបោះឆ្នោតឬក្នុងគណៈពេលណាក៏ដោយដើម្បីស្វែងរកការគ្រប់គ្រងឬក៏ដើម្បីធ្វើនយោបាយក្នុងចេតនាអីមួយក៏ដោយវោហារស័ព្ទរបស់អ្នកត្រូវប្រយ័ត្នប្រយែងចំពោះការឈឺចាប់របស់អ្នកដទៃបាទអ្នកមិនអាចប្រកួតប្រជែងដូចកីឡាបដាល់ចឹងអ្នកមិនអាចប្រកួតប្រជែងប៉ុន្តែអ្នកស្រែកជេរទស្សនិកជនបានទេណាឬក៏អ្នកទៅស្រែកជេរទស្សនិកជនដែលគ្រប់គ្រងភាគីម្ខាងទៀតឬក៏ទស្សនិកជនដែលមិនគ្រប់គ្រងតែជាទស្សនិកជនដែលតាមមើលបដាល់ហ្នឹងបាទពីព្រោះការឈឺចាប់នេះគឺជាការឈឺចាប់ដែលកើតចេញអំពីវោហារស័ព្ទរបស់លោកកម្មសិក្ខាបាទហើយអ្នកដែលឈឺចាប់ជាងគេបំផុតគឺអ្នកដែលរស់នៅជាក់ស្ដែងនៅក្នុងគុកទួលស្លែងនេះជាសំណាងល្អហើយដែលនៅមានសាក់សីរស់2អ្នកក្រោយថ្ងៃ7មករានៅសល់7អ្នកតែធម្មជាតិអាយុជីវិតនឹងបានស្លាប់ហើយនៅសល់តែ2អ្នកចុះបើសិនគ្មានសល់សាក់សីរស់ទាំងអស់នោះតើកម្មសិក្ខាមានឱកាសណាដែលឲ្យកម្មសិក្ខាហ៊ានទទួលស្គាល់ការពិតនេះជាសំណាងហើយសំណាងល្អទៀតស័ក្តិសិទ្ធិរស់បានបតិកម្មដោយខ្លួនឯងណាហើយកម្មសិក្ខាត្រូវទទួលស្គាល់ការពិតណាស័ក្តិសិទ្ធិរស់បតិកម្មទទួលស្គាល់បតិកម្មផ្ទាល់ដោយខ្លួនឯងហើយស័ក្តិសិទ្ធិដីទៀតរួមទាំងយើងទាំងអស់គ្នាគ្រប់គ្រងនៅពីក្រោយខ្នងលោកជុំមីនិងលោកប៊ូមេងការនៅពីក្រោយខ្នងរបស់យើងជាវិជាពលរដ្ឋខ្មែរដែលរងគ្រោះក្នុងជំនន់ពុតពតមិនមែនជារឿងអាក្រក់ទេពីព្រោះយើងនៅពីក្រោយខ្នងចំពោះជនរងគ្រោះផ្ទាល់នៅឯគុកទួលស្លែងដើម្បីឲ្យជននយោបាយទុច្ចរិតដូចក្រុមសិក្ខាត្រូវតែសន្ទុះបាទដូច្នេះការនៅពីក្រោយខ្នងដើម្បីភាពសច្ចភាពប្រវត្តិសាស្ត្រមិនមែនជារឿងអាក្រក់ទេហើយកម្មសិក្ខាត្រូវទទួលខុសត្រូវចំពោះពាក្យសម្ដីរបស់ខ្លួនក្នុងនាមជានយោបាយតំណាងដែលខ្ញុំចង់បញ្ជាក់ណាកម្មសិក្ខាកំអន់ពេកសំបីទទួលកុនថៃហើយទូកុនថៃហ្នឹងមិនមែនជាបុគ្គលសាធារណៈដែលល្បីនៅប្រទេសថៃទេនៅប្រទេសខ្មែរក៏ខ្មែរយើងចូលចិត្តទូកុនថៃម្នាក់ហ្នឹងដែរបាទប៉ុន្តែនៅពេលដែលទូកុនថៃប្រើពាក្យមួយម៉ាត់ប៉ះពាល់ទៅដល់កម្ពុជារឿងប្រសាទអង្គរវត្តតើអ្នកដែលគ្រប់គ្រងទូកុនថៃដែលជាពលរដ្ឋខ្មែរគេឈឺចាប់ប៉ុណារហូតដល់បង្កកើតនៅភាពវឹកវរគឺព្រឹត្តិការណ៍នៅឯទូតថៃនៅភ្នំពេញណាបាទយ៉ាងណាមិញលោកកឹមសុខាត្រូវទទួលស្គាល់ណាទូកុនថៃក៏បានសម្រក់ទឹកភ្នែក
ទទួលសារភាពថាភាសារបស់នាងមិននឹកស្មានថាវាមានហេតុការណ៍ដល់ប៉ុណ្ណឹងហើយគេបានសុំទោសបាទបាទហើយមួយទៀតលោកកឹមសុខាតែដឹងថាការដែលលោកជុំមីលោកប៊ូមេងស្ទៀមទាលោកកឹមសុខាសុំទោសដល់វិញ្ញាណក្ខន្ធនិងរូបគាត់ដែលកំពុងនៅរស់ឲ្យទៅធ្វើនៅគុកទួលស្លែងកឹមសុខាត្រូវរៀនសូត្រថ្មីថ្មីការកន្លងទៅគឺតំណាងរាស្ត្ររបស់គណៈបកជាជនបាទក៏បានបង្ហាញនៅកាយវិការទទួលខុសត្រូវចំពោះពាក្យរបស់គាត់ថ្មីត្បិតតែពាក្យរបស់គាត់ពុំមែនជាចេតនាមាក់ងាយទៅលើបងប្អូនជនជាតិភាគតិចដែលយើងហៅថាភ្នងនោះទេប៉ុន្តែដោយសារតែភាពចលើសបើរបស់កឹមសុខាដែលថ្ងៃដំបូងទុកចូលប្រជុំបង្ហាញនៅកិច្ចការចលើសបើរធ្វើឲ្យអេដាមតំណាងរាជប្រតិកម្មទៅលើលោកកឹមសុខាក៏ឃ្លាយពាក្យរឿងពាក្យភ្នងហ្នឹងប៉ុន្តែពាក្យភ្នងនេះជាពាក្យមិនមែនសំដៅទៅលើជនជាតិភាគតិចដើម្បីមាក់ងាយទេគឺសំដៅទៅលើភាពមិនត្រឹមត្រូវឡើងចាំងរបស់លោកកឹមសុខាប៉ុន្តែទោះជាយ៉ាងណាក៏អេដាមតំណាងរាជគណៈបព្វជិជនក៏បានសុំទោសបាទចុះកឹមសុខានេះកឹមសុខាប៉ះពាល់មនុស្សប្រមាណហើយប៉ះពាល់ដល់ជីវិតតែមិនមាក់ងាយណានេះមិនមែនមាក់ងាយគឺប៉ះពាល់ដល់ជីវិតមនុស្សហ្មងបាទគឺរហូតដល់សិតទៅសពនិមិត្តបើអ្នកឯងមិនបានប្រើពាក្យសពនិមិត្តអ្នកបានប្រើពាក្យឆាគេរៀបចំហើយលោកកឹមសុខាកុំបំភ្លៃដូចជាសាក់សិទ្ធនៅរស់មួយទៀតគ្រាន់តែជាភាកីខុសគ្នានឹងលោកជុំមីនិងលោកប៊ូមីបាទប៉ុន្តែដូចណាទទួលស្គាល់ការពិតហើយការនៅក្នុងសាវនាការតឡាការវិសម្ាញ់ក៏គេសួរលោកដូចដែរហេតុអ្វីបានជាមិនបំផ្លាញគុកទួលស្លែងចោលបាទលោកដូចបានលើកនិយាយទៀតឯកសារជាច្រើនត្រូវបានកំទេចចោលហើយមនុស្សជាច្រើនត្រូវបានសម្លាប់ក្នុងរយៈពេលដ៏ខ្លីនៅសតវត្សរ៍7នេះប៉ុន្តែការកំទេចចោលនៅគុកទួលស្លែងទាំងមូលធ្វើអត់ទាន់ដោយសារពេលវេលាតិចហើយមិននឹកស្មានថាវាមានព្រឹត្តិការណ៍រ៉ាំងរហ័សអញ្ចឹងផងនេះដូចទទួលស្គាល់ចុះមកហើយនឹងងូស្អីនឹងចរិតកម្មសខានេះដែលមិនទទួលស្គាល់ការពិតណាគ្រាន់តែប្រជាធិបតេយ្យសេរីពុបៈអ្នកយកជើងទៅជន់ឈ្លីជីវិតប្រជាពលរដ្ឋនេះកម្មសខាត្រូវទទួលទៅបាទត្រូវតែសុំទោសបាទអរគុណលោកបណ្ឌិតបាទឥឡូវជុំវិញរឿងរ៉ាវនេះផងដែរអ្វីដែលគួរឲ្យកត់សម្គាល់និងសំខាន់ជាងនេះទៅទៀតហើយក៏ជាសេចក្តីប៉ងប្រាថ្នាធំរបស់ជនរងគ្រោះទូទាំងប្រជាជាតិកម្ពុជាក៏ដូចជាជនរងគ្រោះនៅក្រៅប្រទេសផងដែរដែលគាត់សាទរជាមួយនឹងសេចក្តីអំពាវនាវរបស់សម្តេចអគ្គមហាសេនាបតីដែលជួហ៊ុនសែនដែលសម្តេចសូមឲ្យសមាជិករដ្ឋសភាគណៈបកប្រជាជនរួមជាមួយនឹងសមាជិករដ្ឋសភាគណៈបកភុនស៊ីនពេជ្របង្កើតនៅច្បាប់មួយដើម្បីដាក់ទោសទណ្ឌជនទាំងឡាយណាដែលអះអាងថារបបប្រល័យពូជសាសន៍នឹងមិនមាននៅកម្ពុជាអញ្ចឹងចំណុចនេះគឺជាចំណុចមួយដែលយើងឃើញថាជាការពេញចិត្តជាការសាទរសម្រាប់ប្រជាពលរដ្ឋប៉ុន្តែអ្វីដែលជាមជ្ឈដ្ឋានរបស់បកប្រឆាំងជាមកវិញហ្នឹងគេថាធ្វើហ្នឹងធ្វើដើម្បីប្រយោជន៍គណៈបកប្រជាជនអញ្ចឹងលោកបណ្ឌិតជួយវែងញែកមើលតកតងទៅនឹងច្បាប់ហ្នឹងមានសារៈសំខាន់សម្រាប់គណៈបកប្រជាជនឬក៏សម្រាប់ប្រជាពលរដ្ឋទូទៅដែលជាជនរងគ្រោះលោកបណ្ឌិតបាទទៅនឹងហើយដែលអស់លោកអ្នកនយោបាយប្រឆាំងកុំគ្រាន់តែមានពាក្យប្រឆាំងខ្លួនប្រឆាំងទាំងរឿងល្អរឿងពិតអស់ហើយអាហ្នឹងមិនមែនបាត់ថយនយោបាយជាដតៃទេបាទយើងហ៊ានទទួលស្គាល់ខ្លួនឯងទេអស់លោកប្រឆាំងជាពិសេសកម្មសខាដែលជាមេដឹកនាំរបស់អស់លោកពិចារណាទៅកម្មសខាមានដែលទទួលស្គាល់ថាពលពតសម្រាប់មនុស្សឬខ្មែរក្រហមសម្រាប់មនុស្សនេះដូចចាក់ផ្សាយមិញនៃសម្លេងកម្មសខាផ្ទាល់បាទកម្មសខាហ៊ានថាពលពតមិនមែនភ្លឺខ្មែរក្រហមមិនមែនភ្លឺទេសម្រាប់មនុស្សហើយទុកសាសំណៅឲ្យគេឃើញបាទនេះជាការបង្ហាញពីភាពមិនទៅឬការចោទប្រកាន់ដោយចំថាខ្មែរក្រហមនឹងអត់សម្រាប់មនុស្សទេដោយសារតែវាអត់សម្រាប់មនុស្សនឹងហើយបានវាអត់បំផ្លាញផតាងនឹងដែលកឹមសខាចង់ទម្លាក់ទៅវៀតណាមហើយនេះហើយជានយោបាយបន្តវេនរបស់ប៉ុលពតការប៉ុលពតត្រូវរណសេរីសាមគ្គីសង្គ្រោះជាតិកម្ពុជាផ្ដួលរំលំហើយរត់ទៅជាដែនប៉ុលពតបានទម្លាក់អំពើយងក្នុងរបស់ខ្លួនឲ្យទៅវៀតណាមទទួលខុសត្រូវដោយចោទថាការសម្លាប់មនុស្សទាំងអស់នោះគឺសិតតែវៀតណាមទាំងអស់បាទ
សូម្បីតែលោកអៀងសេរីក៏បាននិយាយសូម្បីតែអ្នកស្រីអៀងធីរិទ្ធក៏ធ្លាប់បាននិយាយនៅឯវេទិកាអង្គការសហប្រជាជាតិបាទហើយមនោគមវិជ្ជាឃោសនាបិទបាំងនៅអំពើបលាយពុយសាសរបស់ខ្លួនគឺទម្លាក់ទៅវៀតណាមឯឡូវនេះកឹមសខាជាមេធាវីឲ្យខ្មោចពលពតទៅនេះបាទគឺបង្ហាញជូនប្រជាពលរដ្ឋឲ្យប្រជាពលរដ្ឋមន្ទិលថាបើអាពតវាសម្លាប់មនុស្សវាចាំបាច់អីទុកខ្មោចទុកអីមិនទុកចោលខ្ទេចអស់ទៅនេះហ្នឹងមេធាវីពលពតកឹមសខាហ្នឹងមួយទៀតមិនក៏បើគេសម្លាប់មនុស្សគេមិនភ្លឺដល់ថ្នាក់ហ្នឹងហ្នឹងគឺជាការលើកទឹកចិត្តឲ្យមនុស្សគុំជាប្រឡាយពុះសាសតទៅទៀតហើយក៏ជាការបង្ហាញបញ្ជាក់ថាកឹមសខាមិនទទួលស្គាល់ថាកម្ពុជាមានរបបប្រឡាយពុះសាសដែលកើតដោយមេខ្មែរក្រហមពុលពតសុនសេននួនជាគីសំផនអៀងសេរីទេបាទកឹមសខាខូចណាស់ចំណុចហ្នឹងហើយដែលខ្ញុំចង់ទាញបញ្ជាក់មកវិញបើមានអ្នកនយោបាយទុច្ចរិតអញ្ចឹងដែលអត់ទទួលស្គាល់នៅប្រវត្តិសាស្ត្រពិតរបស់កម្ពុជាបាទហើយអន់ជាងអន្តរជាតិដែលគេសហការជាមួយរាជរដ្ឋាភិបាលកម្ពុជាក្នុងការធ្វើច្បាប់មួយជាសាលាក្តីវិសាមញ្ញដើម្បីកាត់ទោសអតីតមេដឹកនាំខ្មែរក្រហមហើយដែលកំពុងដំណើរការតឡាការសប្តាហ៍នេះបាទហើយមិនអស់មួយលានពីរលានទេណាអស់រាប់សិបលានហើយរាប់សិបលាននោះអត់តបានប្រកាសផ្លូវផងនេះរហូតដល់មានពេលខ្វះលុយអំពីលងនេះឲ្យបរទេសជួយលុយដើម្បីកាត់ទោសមេដឹកនាំខ្មែរក្រហមមេដឹកនាំកម្ពុជាមានខៀវសំផននួនជានេះហើយអៀងសេរីទៅស្លាប់ទៅទៀតនេះអញ្ចឹងបានន័យថាសូម្បីតែបរទេសក៏គេទទួលស្គាល់យ៉ាងម៉ឹងម៉ាត់គ្មានងាករេថាមេដឹកនាំកម្ពុជារបស់ខ្មែរក្រហមប៉ុលពតអៀងសេរីខៀវសំផននឹងហើយជាគិតតកពិតដែលត្រូវទទួលក៏ត្រូវចំពោះមុខច្បាប់និងប្រវត្តិសាស្ត្ររបស់ប្រទេសកម្ពុជាចុះរងងអីកម្មសខាជាអ្នកនយោបាយកម្ពុជាបែរទៅជាបង្កើតភាពមន្ទិលហើយអះអាងតលាក់កំហុសទៅអ្នកដទៃបាទអានឹងបញ្ហាអញ្ចឹងកម្ពុជាត្រូវការច្បាប់តើជាតម្រូវការសម្រាប់គណៈបជាជនកម្ពុជាឬតម្រូវការសម្រាប់ប្រជាជាតិកម្ពុជាហើយនឹងតម្រូវការសម្រាប់ប្រជាជាតិលើសកលលោកដែរឬអត់រឿងបលាយពុជសាសនៅក្នុងនីតិអន្តរជាតិក៏គេមានដែរណាដោយសារវាមានសាវតានៃប្រទេសមួយមួយធ្លាប់មានបានគេមានច្បាប់អន្តរជាតិពាក់ព័ន្ធទៅនឹងបលាយពុជសាសឬអនុសធម្មនុជាតិចាំនុជាតិនឹងប៉ុន្តែដើម្បីឲ្យច្បាប់អន្តរជាតិពាក់ព័ន្ធនឹងអំពើបលាយពុជសាសប្រទេសនីមួយមួយពាក់ព័ន្ធនឹងភាពជាក់ស្ដែងរបស់ខ្លួនក៏ត្រូវធ្វើយ៉ាងណាឲ្យស្មារតីនៃច្បាប់អន្តរជាតិមានធរមាននៅក្នុងលើទឹកដីរបស់ខ្លួនដូច្នេះកម្ពុជាដែលជាប្រទេសជួបរឿងប្រឡាយពូជសាសន៍ផ្ទាល់មកដល់ពេលនេះអត់មានច្បាប់ហ្នឹងបាទដូច្នេះតែយើងចាំអាចគ្រាន់តែអត់មានច្បាប់កឹមសខាលេងតែលេងពង្រៀងឲ្យយើងផន់ច្រឡំអញ្ចឹងសួរថាបើយើងអត់មានច្បាប់អន្តរជាតិមានទៅហើយហើយកម្ពុជាជាប្រទេសដែលឆ្លងរបបប្រឡាយសាសន៍ដោយផ្ទាល់ទៅទៀតហើយមនុស្សដែលរស់នឹងអត់ទាន់បានខ្លះនឹងមានបញ្ហាផ្លូវចិត្តផងបាទដូច្នេះគឺយើងត្រូវការដើម្បីកុំឲ្យអ្នកនយោបាយទុច្ចរិតណាមួយហើយក៏ដើម្បីជំនន់ក្រោយទូទៅឲ្យដឹងទាំងអស់គ្នាថារបបប្រឡាយពូជសាសន៍ដែលកើតមាននៅកម្ពុជាក្រោមការដឹកនាំរបស់មេដឹកនាំប៉ុលពតអៀងសេរីខៀវសំផននួនជាសុនសេនវាមានពិតនៅកម្ពុជាដែលគ្មាននរណាមួយអាចបដិសេធហើយបើជនណាមិនអនុញ្ញាតឲ្យជនណាមួយបដិសេធហើយជននោះក៏បដិសេធគឺត្រូវទទួលទោសតាមច្បាប់នេះគឺជាគោលការណ៍បង្ខិតបង្ខំផ្លូវច្បាប់បាទក្នុងគោលការណ៍នីតិរដ្ឋហើយនៅក្នុងគោលការណ៍នីតិអន្តរជាតិគឺគេត្រូវមានគោលការណ៍បង្ខិតបង្ខំផ្លូវច្បាប់មួយដើម្បីឲ្យជនគ្រប់រូបទទួលស្គាល់អ្វីដែលកើតឡើងបាទហើយកុំបង្កហេតុមូលប្រវត្តិសាស្ត្រឲ្យគេភ័ន្តច្រឡំជាពិសេសកុំឲ្យភ័ន្តច្រឡំដល់ជំនាន់ក្រោយបាទបាទសូមអរគុណលោកបណ្ឌិតបាទឥឡូវនេះយើងបន្តទៅតាមដានករណីលោកកឹមសុខាជាបន្តទៀតបន្ទាប់ពីអ្វីដែលជាចលនាប្រជាពលរដ្ឋទាំងក្នុងនិងក្រៅប្រទេសមានការពុះកញ្ជ្រោល
មានការខឹងឈឺចាប់បំផុតជាមួយនឹងសម្ដីរបស់កឹមសុខាដែលសម្ដីរបស់កឹមសុខានេះគឺស្មើនឹងការដែលជន់ឈ្លីទៅដល់វិញ្ញាណខណ្ឌជនរងគ្រោះដែលបានស្លាប់ទៅអស់ជាង3លានអ្នកនឹងក៏ផងហើយក៏ជាការប្រមាថអ្នកញីដល់ជនរងគ្រោះទូទៅទាំងក្នុងនិងក្រៅប្រទេសដែលបានឆ្លងកាត់ក្នុងរបបប្រល័យពូជសាសន៍នឹងក៏ផងដែរបើយើងនិយាយអំពីជនរងគ្រោះនៅកម្ពុជានេះគ្មាននរណាម្នាក់ដែលគេចផុតពីអ្វីដែលហៅថាពាក្យថាជនរងគ្រោះនោះទេសូម្បីតែលោកសំរាំងស៊ីថ្មីត្បិតតែគាត់ទៅនៅស្រុកបារាំងនឹងគាត់ក៏ជាជនរងគ្រោះមួយដែរពីព្រោះថាគាត់ត្រូវបានប៉ុលពតដាក់ទណ្ឌកម្មមិនឲ្យចូលស្រុកណាអានេះក៏ជាទណ្ឌកម្មពីព្រោះថាពាក្យថាទណ្ឌកម្មវាមានទាំងផ្លូវកាយផ្លូវចិត្តគ្រប់បែបយ៉ាងនេះគឺសិនទណ្ឌកម្មទាំងអស់ឥឡូវសួរថាជំនន់ប៉ុលពតសំរាំងស៊ីហ៊ានចូលស្រុកទេបើចូលស្រុកអានឹងដឹងអកុលអស្័យហ្មងហើយជំនន់ប៉ុលពតកឹមសុខាហ៊ានស្រែកញ៉ៃញ៉ៃអញ្ចឹងទេបើមិនងាប់ដូចខ្មោចឪពុកទេអានឹងខ្ញុំក៏មិនដឹងថាម៉េចដែរអញ្ចឹងបានថាសិតតែជាជនរងគ្រោះទាំងអស់ហើយក្នុងនោះសម្ដេចទាំង3ក៏ជាជនរងគ្រោះក្នុងរបបប្រល័យពូជសាសន៍ដូចគ្នាដូចជាក្នុងរឿងកូនប្រុសក្រោមពលីប្រចាំពេញបរមីអីជាដើមហ្នឹងគឺសិតតែបង្ហាញអំពីជីវិតពិតរបស់ប្រមុខរាជរដ្ឋាភិបាលដែលត្រូវរងគ្រោះក្នុងរបប3ឆ្នាំ8ខែហើយក្នុងនោះផងដែរបន្ទាប់ពីមានការផ្ទុះកំហឹងបែបនេះនេះលោកកឹមសុខាគាត់បានអះអាងក្នុងសន្និសីទសារព័ត៌មានដែរគាត់ថាឪពុករបស់គាត់ក៏គេយកទៅសម្លាប់នៅនឹងមុខគាត់ដែរឥឡូវនេះសូមស្ដាប់នៅសម្ដីរបស់គាត់នៅក្នុងសន្និសីទសារព័ត៌មានមួយវគ្គសិនហើយបន្ទាប់មកចាំខ្ញុំនឹងលើកយកនៅសម្ដីពីមុនគាត់និយាយថាម៉េចបាទឥឡូវសូមជូនសម្ដីរបស់លោកកឹមសុខាបាទលោកឆ្នាំ1975នោះគឺគេយកពុកខ្ញុំទៅសម្លាប់ចាប់ចងមុខខ្ញុំពុកខ្មែរក្រហមហើយធ្វើជារណកម្មសម្លាប់ពុកខ្ញុំនៅផ្ទះខ្ញុំយ៉ាងខ្លោចផ្សាបាទអញ្ចឹងលោកបណ្ឌិតលឺហើយគឺថាឆ្នាំ75គេយកពុករបស់គាត់យកទៅសម្លាប់នៅនឹងផ្នែកគាត់បាទន័យថានៅមុខគាត់ហើយគាត់ថាជាសកម្មភាពមួយយ៉ាងខ្លោចផ្សាបំផុតនេះជាអ្វីដែលគាត់និយាយកាលពីថ្ងៃ29ម្សិលមិញនេះហើយឥឡូវនេះយើងស្ដាប់នៅសម្ដីរបស់គាត់ដែលគាត់និយាយកាលពីមុនណាគឺជំនន់តំណាលគ្នាជាមួយនឹងគាត់និយាយថាគុកទួលស្លែងហ្នឹងគឺជារបស់សពនិមិត្តដែលគាត់និយាយថាកងទ័ពរណសេរសាមគ្គីសង្គ្រោះជាតិដែលចូលមកផ្ដួលរំលំប៉ុលពតហ្នឹងគឺសិតតែជាឆាកសិតតែជាការរៀបចំឥឡូវយើងស្ដាប់មើលពីមុនតើគាត់និយាយតាក់ទងទៅនឹងប្រវត្តិឪពុករបស់គាត់ដែលគេយកទៅសម្លាប់ហ្នឹងថាគាត់ថាយ៉ាងម៉េចឥឡូវសូមជន់រួមជាតិតាមដានស្ដាប់សម្ដីកឹមសុខាបាទក៏ហមប៉ុលពតសម្លាប់ឪពុកខ្ញុំនៅមុខខ្ញុំខ្ញុំស្គាល់តែអ្នកយកតែសម្លាប់ទៀតតែតែសួរតែខ្ញុំគុំគួរជាមួយអ្នកណាបាទខ្ញុំអត់ដែលខឹងគាត់បន្តិចពេលដែល79ហើយខ្ញុំទៅស្រុកទៅដល់ស្រុកគាត់ឮថាខ្ញុំទៅគាត់រត់ឡើងភ្នំរៀនភូមិណាតែគាត់យកឪពុកខ្ញុំទៅណាបាទមិញលោកបណ្ឌិតច្បាស់ហើយគឺថាគាត់បាននិយាយហើយថាខ្មែរក៏ហមប៉ុលពតយកឪពុកគាត់ទៅសម្លាប់ប៉ុន្តែគាត់អត់ខឹងអីបន្តិចនេះគឺជាសម្ដីរបស់កឹមសុខាអញ្ចឹងលោកបណ្ឌិតអាចបញ្ជាក់បានទេប្រៀបធៀបសម្ដីពេលនេះហើយនឹងសម្ដីអតីតកាលហ្នឹងវាខុសគ្នាយ៉ាងម៉េចហើយតាមរយៈសម្ដីទាំងពីរដែលប្រើប្រាស់ក្នុងការដែលគាត់និយាយពេលវេលាខុសគ្នាហ្នឹងលោកបណ្ឌិតអាចសន្និមត់ថាមារយាទរបស់កឹមសុខាហ្នឹងយ៉ាងម៉េចដែរទៅលោកបណ្ឌិតបាទកឹមសុខានិយាយសម្រាប់តែភាពលេចកលាច់នឹងនយោបាយសម្រាប់តែរឿងតាក់ទាញគេឲ្យគេជឿលើខ្លួនទេធម្មតាកាលណាយើងឃើញគេធ្វើឃាតនរណាម្នាក់ឲ្យជាពិសេសជាឪពុកជាម្ដាយរបស់ខ្លួនអាកំហឹងគឺឈឺចាប់ណាស់បាទហើយគ្រាន់តែខ្លួនគ្មានលទ្ធភាពអ្វីនឹងតតាំងអាហ្នឹងយើងទទួលស្គាល់ថាការជំនន់ពពតមានណាមានលទ្ធភាពតតាំងស្រួលទេតតាំងគឺងាប់បាទហើយកំហឹងឈឺចាប់នេះវានៅមានរហូតគ្រាន់តែអាចរំសាយដោយសារយើងយកធម៌ពុទ្ធមកគឺថាពៀររងាប់ឯកាមិនចង់ពៀរត្រឹមត្រូវប៉ុន្តែបើកឹមសខានិយាយគ្រាន់ឲ្យទៅរួចពីមាត់ថាអត់ខឹងតែសោះឯនេះស្រាប់ដល់ឥឡូវចេះនិយាយប្រពាក្យថាជឺចាប់ណាបើសាររន្ធត់ញាប់ញ័រអីចឹងណារឿងហ្នឹងតែកឹមសខានេះគឺហៅធាតដើមរបស់ខ្លួនហ្នឹងវាចេញកលាសាអញ្ចឹងម្ដងចេះម្ដងចុះឥឡូវយើងអាចពិចារណាទាំងអស់គ្នាបើឥឡូវនេះកឹមសខាចេះប្រើពាក្យថាឈឺចាប់ពើតផ្សាអីចឹងចុះសម្ដីរបស់កឹមសខានិយាយពីរឿងគុកទួស្លែងជាឆាកជា
សិបនិមិត្តរបបខ្មែរក្រហមមិនមែនខ្មែរក្រហមអ្នកសម្លាប់មនុស្សតើយើងទាំងអស់គ្នាឈឺផ្សាទេតើប្រពន្ធកម្មសខាឈឺផ្សាទេណាតើម្ដាយបង្កើតរបស់លោកកម្មសខាឈឺផ្សាទេដែលស្វាមីរបស់ខ្លួនត្រូវគេសម្លាប់ហើយហើយកូនបង្កើតហ៊ាននិយាយពាក្យអញ្ចឹងតើយើងឈឺផ្សាទាំងអស់គ្នាទេសូម្បីតែយើងអ្នកដតីប៉ុន្តែយើងជួបការលំបាកនៅរបបប៉ុលពតហើយដោយលោកជុំមីលោកប៊ូមេងបានវេទនាដល់រន្ធត់ចាក់ស្ដាយនៅគុកទួលស្លែងគេឈឺចាប់ប៉ុណាហើយអាចទៅសួរម្ដាយលោកកឹមសុខាទៅឈឺចាប់ប៉ុណាហើយរឹតតែខ្មាស់គេទៀតនៅមានកូនមួយគ្រាន់តែធ្វើនយោបាយសោះបែរទៅជាអកតញ្ញូបែរទៅជាលែងដឹងខុសដឹងត្រូវនោះបាទតើភាពជាម្ដាយគេខ្មាស់គេប៉ុណាដូច្នេះដូចខ្ញុំនិយាយហើយនិយាយទៀតកឹមសុខាការសុំទោសមិនមែនជារឿងអាម៉ាស់ទេនេះអភិសាររបស់កឹមសុខានិយាយកលិចកលិចគ្មានដឹងក្បាលកន្ទុយអស់នេះធ្វើឲ្យម្ដាយបកកើតរបស់ខ្លួនខ្មាស់គេណាស់ណាបាទហើយធ្វើឲ្យបងប្អូនរបស់កឹមសុខាក៏ខ្មាស់គេដែរតែនឹងបើកឹមសុខាសុំទោសដល់វិញ្ញាណខណ្ឌរបស់អ្នករងគ្រោះដែលបានស្លាប់ទៅយ៉ាងរន្ធត់និងវេទនាហើយសុំទោសចំពោះមុខលោកប៊ូមីលោកជុំមីលោកប៊ូមីតើនឹងជាកិត្តិយសរបស់កឹមសុខាឬក៏ជាការអាម៉ាស់ដូច្នេះខ្ញុំទាញមករឿងច្បាប់ដើម្បីកុំឲ្យមានព្រឹត្តិការណ៍ឈួតលីលាដោយកឹមសុខាតទៀតច្បាប់ដែលតម្រូវឲ្យមានការទទួលស្គាល់ជាធរមានត្រូវតែមានចដាច់ខាតដើម្បីកុំឲ្យមានរឿងនឹងឡើងកើតឡើងទៀតពីព្រោះរឿងនេះកើតរបៀបហ្នឹងវឹកវរគេវឹកវរឯងហើយកម្ពុជាអត់ប្រើការភៀសវឹកវរតទៀតទេដូច្នេះច្បាប់នេះធានាសន្តិភាពធានាមិនឲ្យអ្នកនយោបាយទុច្ចរិតធ្វើភៀសវឹកវរបាទអញ្ចឹងខ្ញុំជឿថាប្រជាពលរដ្ឋខ្មែរ 100% ពិតជាគ្រប់គ្រងសូម្បីតែកម្មសខាទោះជាកម្មសខាមិនគ្រប់គ្រងច្បាប់នឹងក៏ដោយក៏កម្មសខានៅពេលដែលក្រោយពីច្បាប់នឹងចូលជាធរមានខ្ញុំជឿថាកម្មសខាលែងហ៊ាននិយាយបៀបឈួតនឹងទៀតហើយបាទព្រោះពួកច្បាប់ទប់ស្កាត់ហើយតែនៅពេលដែលច្បាប់អត់មានយើងឃើញកម្មសខានិយាយថាអញ្ចេះទៅដល់ពេលគេដាក់សម្ពាធទៅបានកែខ្លួនខាងចុះទៅបាទតែបើសិនជាមានច្បាប់ទីហោថាច្បាប់មាននៅថ្ងៃទី1ខែកក្កដាទីហោអញ្ចឹងអញ្ចឹងចាប់ពីថ្ងៃទី1ខែកក្កដាកម្មសខាលែងឈួតបៀបនឹងទៀតហើយបាទបាទសូមអរគុណលោកបណ្ឌិតបាទអញ្ចឹងយើងឃើញថារឿងរ៉ាវនេះគឺជារឿងដែលកម្មសុខានឹងត្រូវតែប្រឈមមុខជាមួយនឹងច្បាប់ហើយហើយជាពិសេសគឺជាបន្ទាន់នេះមកទល់ថ្ងៃនេះគឺអសានវាតដែលលោកអង្គជុំ៣ជន់រងគ្រោះដាក់ឲ្យ10ថ្ងៃហ្នឹងគឺនឹងចូលមកដល់នៅដើមសប្តាហ៍ក្រោយនេះហើយបាទសប្តាហ៍ទី1នៃខែមិថុនាខាងមុខនេះគឺកណ្ដាធិកាត់ចិត្តមកដល់ហើយតំណឹងឲ្យដែលធ្វើឲ្យកឹមសុខាកំពុងតែខិតខំស្វាស្វែងរកការគ្រប់គ្រងពីបននយោបាយរបស់ខ្លួនរឿងសំខាន់ដែលយើងមើលឃើញនៅពេលបច្ចុប្បន្ននេះទំនងជាគណៈបកសំរងស៊ីដែលប្រកាសទទួលស្គាល់គ្រប់គ្រងជាមួយនឹងអ្វីដែលច្បាប់ដែលដាក់ទោសដល់ជនទាំងឡាយណាដែលប្រមាថមាក់ងាយដែលនិយាយថាខ្មែរក្រហមប៉ុលពតមិនបានសម្លាប់នឹងឃើញថាគណៈបកសំរងស៊ីទទួលយកអញ្ចឹងការទទួលយកនេះបើតាមខ្ញុំពិចារណាមើលទៅប្រហែលជាគាត់ចង់ដាក់ទម្ងន់និងចង់បណ្ដេញកឹមសុខាចេញពីបកសង្គ្រោះជាតិនឹងដែរឬក៏យ៉ាងម៉េចអានឹងគឺសិតតែជាបញ្ហាហើយពីព្រោះកឹមសុខានេះទោះបីមានស្លាប់ហោះទោះបីជាមានទឹកមាត់ប្រហូរក្នុងមួយថ្ងៃនឹង10ធុងសាំងក៏មិនអាចលុបនៅអ្វីដែលជាសម្ដីរបស់ខ្លួនដែលលើកឡើងថាគុកទួលស្លែងជារបស់សិបនិមិត្តហើយខ្មែរក្រហមប៉ុលពតមិនអមិនសម្រាប់មនុស្សនោះដែរបន្តិចទៀតខ្ញុំនឹងជូនទៅដល់លោកបណ្ឌិតឲ្យស្ដាប់នៅសម្ដីតកតងទៅនឹងសន្និសិទ្ធិសិលមិញហ្នឹងដែលគាត់បានខំប្រឹងបកស្រាយបង្វែរឆ្ងាយឃ្លាតឆ្ងាយពីអ្វីដែលជាសម្ដីដើមរបស់គាត់សម្ដីដើមរបស់គាត់គាត់ថាគប់ទួលស្រែងសពនិមិត្តជាឆាកហើយខ្មែរក្រហមប៉ុលពតវាមិនមែនភ្លឺទេបើវាភ្លឺវាស្លាប់មនុស្សមែនវាកំទេចចោលហើយហើយដល់ពេលគាត់គាត់អះអាងថាគាត់មិនមែនចង់និយាយអញ្ចឹងទេគាត់ចង់និយាយថាអ្វីអ្វីទាំងអស់នៅក្នុងរបបគុកទួលស្លែងនឹងអ្នកខ្មែរក្រហមអ្នកបាទអ្នកដែលចម្លើយសួរអីហ្នឹងគិតតែជាការប្រឌិត
tầng ó đầm bay đạn tầng ngôn tầng lư nẹt na mui chẳng lùm đất chẳng ban tha rương công sục hà đi từ chỗ đó tầm nạc cá từ cút từ chỉ hời thấy cá na khi ông để dây bài ní công sục hà ở đầu khăn ngay cua tại những nhóm hay ọ cồn khi ông vì cú tha à bay tầng ó cứ thật là lư ca để dương để dây cái cứ chỉ ca mui đạt tươn ca rụng đất kia khăn ông niềm dương chỉ bị chỉ bỏ ឥឡូវសូមពេលសម្រាប់បន្តិចសិនហើយបន្តមកខ្ញុំជួបនៅព្រឹត្តិការណ៍ដ៏ពិសេសនេះបន្តទៀតបាទបាទជនរួមជាតិទូរទស្សនិកជនជាទីគោរពនិងជាទីរាប់អានបាទឥឡូវនេះជួបជាមួយនឹងព្រឹត្តិការណ៍របស់យើងជាបន្តទៀតហើយនៅក្នុងគណៈនេះផងដែរលោកមនិតខ្ញុំចង់ប្រៀបធៀបនៅសម្ដីរបស់កឹមសុខានឹងឡើងវិញទីមួយដើម្បីឲ្យជនរួមជាតិនឹងជួយពិចារណាជាមួយនឹងវេទិការបស់យើងផងដែរដោយហេតុថានៅក្នុងសន្និសីទសារព័ត៌មានអីម្សិលមិញនេះគឺកឹមសុខាបាននិយាយខុសផ្លែកពីអ្វីដែលជាសម្ដីដើមរបស់ខ្លួនអញ្ចឹងខ្ញុំចង់ឲ្យបងប្អូនយើងប្រៀបធៀបមើលថាតើសន្និសីទកន្សែតថ្ងៃទី29ម្សិលមិញនេះកឹមសុខានិយាយថាម៉េចហើយបើប្រៀបធៀបទៅនឹងអ្វីដែលជាពាក្យដែលគាត់និយាយថាខ្មែរក្រហមប៉ុលពតមិនបានសម្លាប់មនុស្សទេហើយគុកទួលស្លែងនេះសិតតែជាការរៀបចំឆាកអីជាដើមហ្នឹងថាតើខុសគ្នាយ៉ាងម៉េចឥឡូវសូមជូនសម្ដីដើមរបស់គាត់កាលពីម្សិលមិញបាទសូមជឿអ្វីដែលខ្ញុំបានបកស្រាយដែលខ្ញុំបាននិយាយពាក់ព័ន្ធនឹងនយោបាយរបស់ខ្មែរក្រហមក្នុងការទិរណកម្មកັບសម្លាប់ដោយចក្រណីគុកទួលស្លែងនោះគឺពួកហ្នឹងច្រើនតែយកបំភ្លៃការបង្កើតបដាងមិនពិតដើម្បីដាក់បន្ទុកដើម្បីចោទបង្កាន់ដើម្បីធ្វើទារុណកម្មដល់ជនរងគ្រោះទៅវិញទេនេះហើយជាអត្ថន័យដែលយើងចង់បញ្ជាក់រឿងអីដែលខ្ញុំមិនដឹងថាគុកទួលស្លែងជាទារុណកម្មអកុសលកម្មរបស់ពួកខ្មែរក្រហមទៅធ្វើខ្ញុំដឹងថាបែបក្រហមធ្វើតែផ្ទាល់បាទអញ្ចឹងនេះគឺជាអ្វីដែលជាសម្ដីម្សិលមិញដែលគាត់ចង់បកស្រាយទៅលើអ្វីដែលជាដែលប្រជាពលរដ្ឋកំពុងខឹងគាត់ឬដែលគាត់ចោទប្រកាន់ថាខ្មែរក្រហមមិនសម្លាប់មនុស្សឥឡូវយើងស្ដាប់សម្ដីដែលគាត់និយាយថាខ្មែរក្រហមមិនសម្លាប់មនុស្សហ្នឹងវាដូចអ្វីដែលគាត់កំពុងបកស្រាយមិញនេះអត់បាទសូមជួយបាទខ្ញុំដឹងខ្មែរក្រហមអីល្ងងណាស់បងប្អូនតែខ្លួនឯងសម្លាប់មនុស្សមកកកុំហើយយើងចាញ់ទៅទុកទួលស្លែងតាំងឲ្យគេមើលនេះចាំតាមពីមនុស្សមកដល់ប៉ុណ្ណឹងទេបើសិនវាដឹងថាវាអ្នកសម្លាប់ខ្មែរវាសម្លាប់ខ្មែរពិតក៏ដែរបើវាផុតរៀបឆាទេណាវាកតិចចោលអត់រយផុតតាមបាត់ហើយគេមានកតិចដែរមិនស្មានស្មងនេះមួយថ្ងៃសម្រាប់ណាទុកតិចចោលនេះតាំងទុកឲ្យគេថតឆាបងប្អូនទៅឆាបងខ្ញុំជឿទៅឆាបាទអញ្ចឹងគឺទូរទស្សនិកជនជនរងគ្រោះទាំងអស់ដែលក្នុងនោះក៏មានខ្ញុំផងដែរលោកមនិតឈឹមផលវរុនក៏ជាជនរងគ្រោះនិយាយចំប្រជាពលរដ្ឋទាំងក្នុងនិងក្រៅប្រទេសសូមបងប្អូនជួយពិចារណានិងតាមដានស្ដាប់ចុះថាតើកឹមសុខាកលិចកលុចកម្រិតណាហើយកឹមសុខាបង្ហាញនូវភាពខូខើព្រៃផ្សៃយ៉ាងណានេះកឹមសុខាអត់ទាន់កាន់អំណាចផងកឹមសុខាកលិចកលុចប្រើអំពើហិង្សាពង្វក់ពង្វែងដានប្រជាពលរដ្ឋកម្រិតនេះហើយសូមបីតែសម្ដីរបស់គាត់ណែដែលនិយាយក្នុងពេល2ខុសគ្នាពេលវេលាខុសគ្នាប៉ុន្តែមនុស្សតែមួយគឺកឹមសុខាជាអ្នកនិយាយហើយគាត់បែរទៅជាកលាស់ខំប្រឹងពន្យល់លើកពីនេះលើកពីនោះហើយវាកាន់តែឃ្លាតឆ្ងាយពីអ្វីដែលជាសម្ដីដើមរបស់គាត់ថែមទៀតផងអញ្ចឹងតានេះខ្ញុំសូមដាក់ជូនលោកមនិតចំផលវរុនលោកមនិតយល់ឃើញយ៉ាងម៉េចបាទបាទសន្និសីទសាមញ្ញកឹមសុខាដូចជាភ្ញាក់សតិអីមិនទទួលស្គាល់ថាគុកទួលស្លែងគឺគាត់ដឹងថាខ្មែរក្រហមសម្លាប់មនុស្សដោយផ្ទាល់នៅនឹងណាតែកាលពីមុនដែលយើងចាក់សំងោះនេះគាត់ថាបើខ្មែរក្រហមសម្លាប់មនុស្សពិតប្រកបមែនព្រោះវាពិតប្រកបមែនបាទណាវាគេក៏ភ្លឺមិនព្រមកំតិចអាហ្នឹងទៅដាក់អាហ្នឹងតាំងឲ្យគេថតណាឬដូចអញ្ចឹងអញ្ចឹងបានន័យថាកម្មសិក្សាថាបើសម្លាប់ពិតប្រកបមែនបានថាកម្មសិក្សាថាវាអត់ហើយណាហើយបើគេសម្លាប់គេមិនទៅតាំងឲ្យគេថតទេអញ្ចឹងបានថាវាអត់សម្លាប់បានគេបានទុកសំណៅហ្នឹងដល់ឥឡូវនេះកម្មសិក្សាថារឿងអីខ្ញុំមិនដឹងខ្ញុំដឹងថាប៉ុលពតខ្មែរក្រហមសម្លាប់មនុស្សដោយផ្ទាល់ទៅគុកទួលស្លែងបាទអញ្ចឹងកម្មសិក្សាកំពុងតែបង្ហាញពីភាពកលិចកលុចធាតដើមធាតធម្មជាតិរបស់ខ្លួនតែកម្មសិក្សាប្រហែលជាគិតមិនឃើញថាគេតាមហើយគេរក្សាសំណៅជាសាររបស់ខ្លួនកម្មសិក្ខានិយាយបបផ្លេចបបផ្លូចគ្មានការទទួលខុសត្រូវ
តែអានឹងជាមយិតថោកទៀតទៅចុះបើយើងនិយាយមិនចេះទទួលខុសត្រូវប៉ុន្តែរបស់ដែលថោកទៀតជាងនឹងទៀតហេតុអីបានជាអ្នកលើកនេះទទួលស្គាល់ថាខ្មែរក្រហមសម្រាប់ដល់ផ្ទាល់ហើយការវិមុនអស់បាទវាមានហេតុផលរបស់វាតើកម្មសខាហេតុផលនយោបាយដែលខ្លួនចង់ធ្វើនយោបាយមិនក៏ចាំបាច់ទៅយកហេតុផលហ្នឹងទៅបំភ្លៃប្រវត្តិសាស្ត្រគឺឲ្យគេឈឺចាប់ទៅអីនេះចំណុចនៅតែហ្នឹងដូចយើងទាំងអស់គ្នាបានដឹងហើយបើអ្នកនយោបាយដូចកម្មសខាដែលយើងធ្លាប់ធ្វើវេទិកាមុនដែលបង្ហាញថាកម្មសខាមានជំងឺភ្លេចពាក្យសម្ដីខ្លួនឯងណាបាទឥឡូវនេះមិនមែនតែភ្លេចពាក្យសម្ដីទេកម្មសខាអត់ភ្លេចទេគឺកម្មសខាមានជំងឺមិនទទួលស្គាល់ពាក្យសម្ដីខ្លួនឯងអានេះចូលដល់ឈួតបាទបើថាភ្លេចពាក្យសម្ដីជំងឺហ្នឹងគេអាចគេហៅជំងឺភ្លេចភ្លាំងបាទវាអាចចាស់ឬក៏មានជំងឺដែលគេអាចព្យាបាលបានឬមិនព្យាបាលបានវាជាជំងឺមួយបែបតែឥឡូវនេះកម្មសខាមិនមែនមានជំងឺភ្លេចភ្លាំងពាក្យសម្ដីខ្លួនឯងទេគឺជំងឺឈួតតែលែងដឹងខ្លួននិយាយពីមុនស្អីនិយាយឥឡូវស្អីលែងដឹងអស់ហើយណាអានេះតែត្រូវពិចារណាប៉ុន្តែទោះបីកម្មសខាមានជំងឺភ្លេចពាក្យសម្ដីឬក៏ឈួតលែងដឹងសម្ដីខ្លួនឯងហើយបែរទៅដៅចោលគេក៏ដោយតែទៅទៅអុជធូបទៅធូបខ្ញុំទោះគេទៅនៅគុកទួលស្លែងគេលោជាសតិវិញតែបើសិនជាមិនទៅអុជធូបទេប្រយ័ត្នប្រជាពលរដ្ឋលោកជុំមីលោកប៊ូមេងគេរៀបចំមនុស្សធ្វើបាតកម្មណាហើយប្រយ័ត្នប្រជាពលរដ្ឋទូទាំងប្រទេសគេក្តៅសាហាវគេធ្វើបាតកម្មពោឈប់រហូតគេអាហ្នឹងគេពេលហ្នឹងលែងឈួតទៅស្លោឈាមអាហ្នឹងគេប្រមាណសូមកាត់ប្រសាសន៍លោកបណ្ឌិតបន្តិចគឺតកតងទៅនឹងបាតកម្មរបស់លោកជុំមីនេះផងដែរតាមគម្រោងដែលខ្ញុំបានសាកសួរទៅកាន់សមាគមជនរងគ្រោះផ្ទាល់ហ្នឹងគឺមានចំនួនរហូតទៅដល់ជាង 20,000 នាក់បាទជាង 20,000 នាក់ដែលនឹងទៅកាន់ស្នាក់ការរបស់លោកកឹមសុខាគណៈបក្សសិទ្ធិមនុស្សនឹងតែម្ដងហើយមួយផ្នែកទៀតតាមដែលខ្ញុំស្ដាប់នឹងគឺមានគម្រោងទៅហុំព័ទ្ធផ្ទះលោកកឹមសុខានឹងតែម្ដងនេះគឺជាចំណុចអានឹងជាសិទ្ធិសម្រេចឬក៏ជាបំណងរបស់ជនរងគ្រោះយ៉ាងណានោះយើងមិនដឹងទេយើងចាំមើលទៀតហើយដូចលោកដិតមានប្រសាសន៍អញ្ចឹងគឺថោកអីនឹងដៃថ្លៃអីនឹងមាត់យើងបានប្រព្រឹត្តខុសហើយការប្រកែករបស់យើងមិនទទួលស្គាល់ការពិតហ្នឹងផ្ទុយទៅវិញគឺថាបានធ្វើឲ្យយើងកាន់តែអាប់អោនគេឈ្មោះកាន់តែខ្លាចទៅជាមនុស្សដែលគ្មានសេចក្តីថ្លៃថ្នូរតែប៉ុណ្ណោះឯងហើយខ្ញុំចង់ឲ្យលោកបណ្ឌិតជួយបញ្ជាក់បន្តិចកឹមសុខាឥឡូវគេអះអាងថាគេស្គាល់របបប្រល័យពូជសាសន៍ណាហ្នឹងហើយបន្ទាប់ពីលឺសូរថាច្បាប់រៀបចំកឹមសុខាស្រែកថាទទួលស្គាល់ភ្លាមបន្ទាប់ពីប្រជាពលរដ្ឋមានការផ្ទុះកំហឹងគ្រប់ច្រកល្ហកកឹមសុខាខំប្រឹងកែសម្រួលវិញភ្លាមប៉ុន្តែកឹមសុខាកុំភ្លេចកាលពីថ្ងៃ25វេទិការបស់យើងក៏បានលាតត្បាងម្ដងហើយក៏បានបញ្ជាក់ជូនម្ដងហើយកាលពីថ្ងៃ25ហ្នឹងគឺតាមរយៈវត្ថុអាស៊ីសេរីកឹមសុខាបាននិយាយថានេះគឺជាទស្សនវិភាគរបស់គាត់ណាហើយមួយវិញទៀតគូគាត់ផ្អែកទៅលើសិភើប្រវត្តិសាស្ត្របាទលោកបណ្ឌិតគឺនឹងចាំហើយចំណុចហ្នឹងអញ្ចឹងបានន័យថាកឹមសុខាបានទទួលស្គាល់មួយជំនឿហើយនិយាយចាំបានទទួលស្គាល់នៅសម្ដីរបស់ខ្លួនពេលនោះប្រជាពលរដ្ឋកោតសរសើរណាថាអូកឹមសុខាពិតជាអ្នកនយោបាយដែលក្លាហានហ៊ានទទួលខុសត្រូវចំពោះសម្ដីរបស់ខ្លួនប៉ុន្តែម្សិលមិញនេះគឺធ្វើឲ្យគេឈ្មោះកិត្តិយសស្អុយអាសោយរបស់កឹមសុខាទាំងឡាយទាំងពួងដែលកឹមសុខាខំសឹមសំស្ដារកិត្តិយសបានតែបន្តិចបន្តួចហ្នឹងឥឡូវអាលាយខ្សលคล้ายទៅជាជនដែលក្បត់ឧត្តមនៃគតិខ្លួនឯងคล้ายទៅជាជនដែលប្រមាថមគ្គនេះដោយជនរងគ្រោះសូមផ្ដល់សំណួរមួយទៀតលោកបណ្ឌិតត្រង់ថាអញ្ចឹងឥឡូវកឹមសុខាគេថាគេស្គាល់ហើយរបបប្រល័យពូជសាសន៍គឺពិតជាអញ្ចឹងមែនហើយប៉ុន្តែរឿងសំខាន់ដែលបង្កប់នៅពឹសពលរបស់កឹមសុខាហ្នឹងប្រជាពលរដ្ឋជនរងគ្រោះទាំងអស់កំពុងឲ្យឆ្ងល់ថាបើកឹមសុខាទទួលស្គាល់ថាខ្មែរក្រហមប៉ុលពតនឹងសម្លាប់មនុស្សមែនហើយប៉ុន្តែកឹមសុខាមិនទទួលស្គាល់អ្នកដែលបានជួយសង្គ្រោះកឹមសុខាសង្គ្រោះផ្ដួលរំលំរបបប្រល័យពូជសាសន៍នេះនេះជាចំណុចមួយដែលកឹមសុខាត្រូវតែបកស្រាយឲ្យបានច្បាស់ចំពោះបញ្ហាហ្នឹងឥឡូវលោកបណ្ឌិតចំណុចដែលកឹមសុខាគេមិនទទួលស្គាល់ថ្ងៃ7មករាហ្នឹងគឺត្រង់ថាគេប្រមាថមគ្គនេះដល់កងទ័ពរណសិរ្សគេថាកងទ័ពរណសិរ្សហ្នឹងក៏ជាឆាកដែរអញ្ចឹងសូមលោកបណ្ឌិតជួយស្ដាប់បន្តិចហើយជូនយោបល់ចំត្រង់ចំណុចនេះបាទសូមជួយ
ปีธนูประกาศนะเต๋อบอกปีธนูประกาศตะบายะบังเปิลมากระดไฟตัดสมานไงบังบอกว่าเป็นปีธนูบังเปิลมากระดมาขายแบบไงกำลังไงบังโม่บ้าก็กำลังฝันก็เขาไหวบ้านเลยดอยตาดอยตาจีบให้ให้บ่าฉันเอาไว้เอาไว้ถึงอ้อสัตว์จิกาอาหารเด็ดเจาะตรงแต่นังกาเรียบจ้อมแต่อ้อบ่าไอ้แล้วลุงนึกจุ่มไปเอาไว้ได้จิกาลึกลายระบบกรรมสุขาตรองจุ่มแล้วยิ่งลุงดึกเรียนแต่สนาโยเคยยังไม่บ่าบ่าฉะนั้นยังไงได้กรรมสุขาที่เนี่ยอยู่บายมวยแดงมีการประตูกระไรที่บ้านแต่ทำได้เจ้าแต่มวยเราแต่แล้วยืนทากอดมันประตูสกอลตีไทยมันจะเหม็นมันทำปีวิลีได้คิดถึงที่จังหวัดกาญจน์เทียแต่ไปอ่อยต้อนปีวิลีผมเอาโอ้เหมือนหลายดูจีฮอดดอกอ่อยปลดปลดสำหรับมนุษย์บ่าคำสักคาแต่ดังบ่ากาพดูรมลมระบอบปลายปูซักมุ้ยบ่ายืงเฟื่อยุตินิกาญจน์เทียปุ่มปีจ้าระนาแต่เลือกปีวิลีฟรีบดูจีฮอดดอกอ่อยปลดปลดสำหรับมนุษย์เฟื่อดอกหรือดอกดอกจังยังไอ้เมื่อชมตีนแต่เรื่องปัญหาในสดามฮุสเซนในอัฟกานิสถานในอิรักนะคืออเมริกาเกตรการยึดตินิกายังรอฮะยังนำมิเรื่องไอ้กัมพูชีในเวียดนามได้รีบยึดตินิกายโยเทปรวมลงไปกับหอมรีบคลายเหมือนมั้งจังหายบานเกตรกิดตั้งปีอายุชีวิตผู้ชีพรอดผู้ผู้ผู้ชีพรอดมาสลับโดยซาปอลโฟเจ้าธรรมกบายุนขุนขม่าโจกบะซันชิมีนลือโซธาเมียนเนี่ยบักเบาล้างหายไปเบาเมาเสียไปดูหลุมลมปอลโฟอับมันมาซีเปดอมมาชนะฉันผู้ชีพรอดในขนมสตรอกในขนมกิ่งยำปอลโฟเนี่ยมันต้องจะงอบอย่างไม่ใช่เนี่ยมันเปดอัตมีกาบักเบาสำลับเรื่องมนุษย์ก็มีเชื่อแต่ถ้าจะถึงว่ามีนบาบ่าวช่างมานาตมสกานี่ขมิ้นจมใหญ่สรกมองขมิ้นสมัติเพียบเธออยู่บ้านมันมีนเกตยุหนึ่งจากไรไรโนสักซ้ำทั่วที่เนี่ยนางเรียบปัจจุบันหายก็ขมิ้นดำไล่เอาไว้ตื่นโชว์ชั่วโมงที่เนี่ยนางเรียเอาจากนักปักประชังได้ปีพุทธยมเชื่อท้าเอาไว้แต่กรรมสกานใหญ่เหมือนแม่นจิตตุสนาโยบายบอกนักปักสัมซีได้รีบจำโชว์ชั่วโมงเต็มคือเชี่ยบกกุลยุบายบกกรรมสิกาโดยเช่นนี้ยืมมันสะสมไอ้กรรมสิกาติดโชว์ชั่วโมงเยอะสุดแล้วที่เราเชี่ยบรอดบ่าบ่าออกคนลงบันเดบ่าเตะโต้งแต่นั่งเรื่องราวบ่าลูกกรรมสิกาในท้องได้บ่าจนรวมเชี่ยบานเชี่ยบานดังหายกรรมสิกานี่คือกลุ่มปงแต่ก้าวจมือมารอยมกจมือมารอยมกบ่ากอดนี่คือในเย่จำเต้าขมิ้นแหน่าสังกูบานเลยบ่ตู้ใบเจกะนะปะสังครูจิตนั้นคำปรังโยได้ช่วยบัดช่วยบังอำเภอขบัดวิญญาณคันปัจจัยประหลาดขมายเนาะอย่างนากระได้ก็มันอาจจะรู้ได้เรื่องสำคัญในขนมสันนิษฐานไซต์ระบบกำสุขากาปิมสมัยนี้กำสุขาบานชลัยแดงสดสละสดสละในยี่จอมเต๋อคือกอดบานอาอังท่าอาไว้ได้เจี๊ยสายอัดสำเร็จได้จีคลิปสำเร็จระบบกอดนั้นก็ถ้าคือจะการกัดตอบซ้อมเปี่ยนนะโยเปี่ยนในขมายกับหอมนั่งโยเมาปีนามวยเมาจังเตยโยเปี่ยนสำหรับมนุษย์นั่งก็ถ้าโยมาคุ้มประกาศบานจะเคลียร์มวยจังนี่คือจะการมันแต่ตัวเขาเต้าทุ่นก็น่าสำหรับกรรมสุขาไอ้ขยมสมจะเรียบกรรมสุขานักยมประดามให้ประดามเตี้ยขนมเลียมยืงจีหางถันเนี่ยในโยบายไอ้จังเดี๋ยวจ้ะหรือก็จัดตุกทะลุกรรมสุขาจะจัดตุ้มมวยได้ลูกประหยัดนิดเดียวประกายธาสำเร็จระบบโลกแต่โลกแต่ตัวสกอลธาจีบวัดวิพีจีบเตะสนะจีบการโยนเคยระบบโลกแต่สายตามบรรจุอาซีไรเนาะโลกแต่ตัวสกอลกาปัตนะโลกธานั้นคือโลกไปตามประวัติศาสตร์ให้ไปแต่ตามเตะสนะโยนเคยให้บนโลกวิพีเต้าเคยจังเมียนกาเขาชกสมบัติอาซีไรจังติดประหยัดแต่เจ้าอาซีไรถ้ากัดต่อสำเร็จได้นะส้มประดามประวันหนึ่งไอ้ทลายโน่นติดเต้าให้เบื่อทามันเจ๊ทือนโยบายได้เขียมจูนกับใบมันนำอันนั้นเขียมยีไอ้จะบ้าจังมองจูนกับใบเมย์มันนำกวาดมุ้ยตีมุ้ยแต่เธอสายเต้ากรมเธอจังโคตรเนี่ยนโยบายให้ให้เขียมเดี๋ยวยีนี่เดี๋ยวยีได้กรุบจังจุ่มไปเรื่องนี้ลุงดักเรื่องกากระต่อนี่ยังไม่ได้ออกมาให้ด้วยบ้าจังบอกออกมาให้ก็ตามดังยังเต้าให้สินคำถ้าจูบเนี่ยเราไปกราวเทียดไอ้สมแทนเราคนสมดายดูจิมเทียดไอ้ดอมดูจิมเทียดได้วันตามด่านตุสนา
វេទិការបស់យើងនេះទៅដើមដល់ចប់បាទសូមអរគុណសូមជម្រាបលាបាទ